បានជួបស្ងួនបេងដូងក៏ប្រាប់ថាត្រូវការរូបជីវ៉ាតែគ្រប់យ៉ាងវាថិនក្នុងក្តីស្រមៃនឹងច្បាំងថាយឺតពេលនឹងច្បាំងថាខ្លួនមកក្រោយគេវៃវៃមិនដោយតាមការកិនហើយនិងវាគឺជាការបិទដែលនឹងនួនអូនត្រូវជ្រើសរូបគេអូនធ្វើនេះត្រឹមណារីប្រហែលជាដឹងហើយថាខ្ញុំមកគឺមានរឿងអីចាលោកស្រីក៏ល្មមដឹងដែរខ្ញុំក៏មិនចង់ធ្វើដែរតែបើខ្ញុំមិនធ្វើគឺរឿងនឹងវាអត់ចប់ទេលោកស្រីនិយាយមកចុះគ្មានម្ដាយឯណាចង់ឃើញកូនខ្លួនឯងកើតទុក្ខនោះទេត្រូវខ្ញុំសូមចិត្តណារីសូមណារីជួយទៅនិយាយជាមួយនឹងមេត្តាផងឲ្យមេត្តានេះគេកាត់ចិត្តពីមុខទេតាទៅណាខ្ញុំមិនចង់ឃើញកូនរបស់ខ្ញុំមានសភាពបែបនេះទេខ្ញុំតែងតែប្រាប់គេគ្រប់ពេលរវាងគេហើយនឹងមុខទេតាមិនសមគ្នាទាំងឋានៈហើយនឹងវង្សត្រកូលទោះជាបេះដូងគេស្រឡាញ់គ្នាពិតក៏មិនអាចទៅរួចបានខ្ញុំទទួលស្គាល់ថាមេត្តាគេល្អហ៊ានលះបង់គ្រប់យ៉ាងដើម្បីមុខទេតាតែគេមិនស័ក្តិសមនឹងគ្នាទេណាស័ក្តិថ្មីត្បិតតែគេកាចមែនតែគេស្មោះត្រង់គេមិនបណ្តោយឲ្យមុខទេតាខូចចិត្តទេមានតែចេះថ្នាក់ថ្នមខ្ញុំក៏យល់ឃើញអញ្ចឹងដែរស័ក្តិហើយនឹងមុខទេតាគេពិតជាស័ក្តិសមនឹងគ្នាលោកស្រីក៏បារម្ភអីចាំខ្ញុំណែនាំនិងអប់រំមេត្តាអង្គលោកស្រីកុំបារម្ភចាប់ពីថ្ងៃនេះទៅខ្ញុំនឹងបញ្ចប់រវាងមុទិតានិងខ្ញុំហើយខ្ញុំនឹងគន្ធាក៏ចិត្តជាប់ពាក្យជាមួយនឹងគ្នាដែរលោកស្រីលើមេត្តាអាហាលើបែបហ្នឹងខ្ញុំក៏ត្រេកអរដែរណាដើម្បីក្តីសុខមុទិតាខ្ញុំព្រមធ្វើគ្រប់យ៉ាងល្អហើយណាក្មួយនៅជាមួយមនុស្សដែលស្រឡាញ់យើងទោះយ៉ាងណាក៏វាល្អដែរយូរយូរទៅនឹងការចិត្តស្រឡាញ់តែខ្លួនឯងវាប្រសើរជាងទៅសេវាយកស្នេហាដែលខ្ពស់ហួសពីដៃដែរណាមនុស្សយើងតែងតែចង់ស្ដាប់ពាក្យពិតតែមិនព្រមទទួលយកការពិតការដែលមិនព្រមទទួលយកការពិតនេះហើយដែលធ្វើឲ្យមនុស្សយើងកាន់តែលិចលង់ខ្ញុំមានតែប៉ុណ្្នឹងទេមេតាមីងសុំជូនពរក្មួយនឹងគន្ធាផងណា
ខ្ញុំអរគុណអត់អស់កម្មអស់ពៀននឹងគ្នាត្រឹមនេះចុះណាកូនគិតយ៉ាងម៉េចក៏នៅតែគិតបញ្យល់នេះចៅកំពុងតែគិតអីហាគឺចៅកំពុងតែឆ្ងល់ហើយអីនឹងមានសភានក៏ជំរុញរឿងនៀបការក្រែងចៅកំពុងតែទន្ទឹងរង់ចាំពេលវេលានៃការរៀបការជាមួយមុទិតាហើយពេលនេះឱកាសហុចអោយហើយតើចៅចង់គឺចង់ហើយលោកតាប៉ុន្តែចៅឆ្ងល់មួយទៅតែមានសភាដូចជាមានទុកកង្វល់ក្នុងចិត្តក៏មិនដឹងហើយខ្វល់អីក៏ខ្វល់ទៅតាចាយគ្រាន់តែចម្លែកនៅក្នុងចិត្តណាលោកតាតាក៏ចម្លែកក្នុងចិត្តដែរតែកុំខ្វល់រៀបការហើយក្រាប់ឱកាសការងារឲ្យបាននោះទើបជាការប្រសើរបាទលោកតាទោះបីជាការរៀបការនេះមានហេតុផលយ៉ាងណាក៏ដោយក៏ចៅមិនខ្វល់អ្វីដែលចៅខ្វល់ចៅនឹងផ្ដល់សេចក្តីសុខឲ្យមូទិតាល្អណាស់ចៅចៅត្រូវស្ដាប់ពាក្យតាណាចៅមិនត្រូវជឿសំឡេងណាក្រៅពីខ្លួនឯងដាច់ខាតស្ដាប់បានទេបាទលោកតាតោះស្មានជីវិតរស់រវើងអូយមិនដឹងជាស្អីទេបងគេចំណេញលឺអូនតែរហូតបងប្រាប់ហើយថាកុំឲ្យមករកបងតែមករកគឺអញ្ចឹងមិនដឹងជានិយាយស្អីទេដឹងអូនអៀនអត់ហ្នឹងគួរឲ្យស្អប់បើស្អប់បងហើយនៅតែមករកបងអញ្ចឹងទោះអូនស្អប់បងច្រើនជាងហ្នឹងក៏បងព្រមដែរតាំងជាស្អីទេតើអូននឹកបងគឺអូនមករកបងហើយស្មានតែបងនេះគេចផាត់ពីអូនមែនទេបងអើហើយនៅមានអីទៀតអូនចង់ឲ្យបងនេះពន្លឿនរឿងរៀបការកូនស័កជាមួយនឹងមុទិតាឲ្យបានឆាប់បំផុតហេតុអីទៅបងឆ្លាតបន្តិចទៅពួកគេរៀបការកាន់តែឆាប់សូលងពួកយើងប្រមូលទ្រព្យសម្បត្តិដើម្បីទ្រស់នៅ42អ្នកនោះអីមិនក៏បងនឹកមិនឃើញអញ្ចឹងពិតមែនបងពិតជាយ៉ាងនេះនាងសម្រាប់សិនទៅណាបងមិនអ្នកនាងម៉ែដងអត់ចង់មានទោសទេណាម៉ែដងម៉ែដងដឹងថាអ្នកនាងឈឺដែលត្រូវព្រាត់ពីមនុស្សដែលខ្លួនស្រឡាញ់ម៉ែដងម្ដងម្ដង
ខ្ញុំពិតជាមិនចង់រស់នៅក្នុងពិភពលោកដ៏អូអាប់នេះទៀតទេម៉ាក់ដោះម៉ាក់ដោះហាមណាកុំគិតអីប្រទេសប្រដាសណាអ្នកនាងទីតើវាមានប្រយោជន៍អីទៅបើខ្ញុំមិនអាចរស់នៅក្បែរមនុស្សខ្លួនឯងស្រឡាញ់បានពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំព្យាយាមយកឈ្នះបេះដូងខ្លួនឯងណាតែខ្ញុំនៅតែមិនអាចយកឈ្នះបានអត់ទៅពេលឃើញគាត់ម្ដងម្ដងគឺខ្ញុំអ្នកនាងអ្នកនាងត្រូវតែរឹងមាំណាកុំធ្វើអីប្រទេសប្រដាសចាំម៉ែដោះជួយនិយាយជាមួយលោកស្រីឲ្យណាម៉ែដោះតើមានប្រយោជន៍អីទៅបើខ្ញុំមិនអាចរស់នៅក្បែរមនុស្សខ្លួនឯងស្រឡាញ់បានតែជីវិតនេះមានអីទៅម៉ែដោះអ្នកនាងម៉ែដោះនេះឯងកាត់អីអាកន្ធាມັນកាត់អីទេម៉ែគឺកំពុងតែគិតរកផ្លូវត្រូវហ្នឹងណាតើចិត្តរបស់ឯងវាកាត់ជំងឺឬក៏យ៉ាងម៉េចចិត្តរបស់ខ្ញុំធម្មតាទេម៉ែគ្មានបានកាត់ជំងឺស្អីទេក្រែងឯងស្រឡាញ់មេត្តាឯងហើយនេះគេមកស្ដីតដឹងហើយមិនក៏នៅធ្វើចរិតមន់ដល់ណាទៀតម៉ែនេះម៉ែគូតម្លើទឹកចិត្តខ្ញុំណាមិនមែនមកថាខ្ញុំអញ្ចឹងទេអើនេះម៉ែយល់ដល់បេះដូងរបស់ឯងនឹងហើយឯងខំបដិសេធគេទាំងចិត្តនិងបេះដូងរបស់ឯងយំស្រែកធ្ងន់ធ្ងររកគេមិនឈប់នឹងឯកូនប៉ុន្តែម៉ែខ្ញុំអញ្ចឹងបានគាត់មកតែសម្បកខ្លួនអញ្ចឹងទេបេះដូងគាត់នៅតែមានមុខទីតានៅឡើយហ្នឹងតែនេះគឺជាឱកាសល្អរបស់កូនដែលអាចនៅជាមួយមេត្តាបានទោះជាមេត្តាគេគ្មានចិត្តលើកូនតែយូរយូរទៅគេគង់តែស្រឡាញ់កូនទេណាមិនទេម៉ែខានគាត់មកភ្ជាប់ពាក្យជាមួយខ្ញុំក៏ព្រោះតែគាត់មេត្តាគេជាមនុស្សល្អឯងត្រូវតែជឿជាក់លើខ្លួនឯងអំពើល្អរបស់ឯងប្រកាសជាយកឈ្នះមេត្តាបានម៉ែជឿថាមេត្តាគេនឹងស្រឡាញ់មើលថែឯងរហូតដល់កូនម៉ែដោះមុខតេតាយ៉ាងម៉េចទៅហើយអ្នកនាងហូបថ្នាំហើយចូលសម្រាកហើយម៉ែដោះមិនបានជាម៉ែដោះយំអញ្ចឹងលោកស្រីមកនៅតែបដោយបែបនឹងទៀតផ្លូវចិត្តអ្នកនាងកាន់តែដុនដាបហើយมันអាចដូចដើមទេខ្ញុំបានទៅជួបសាក់និយាយពីរឿងរៀបការហើយ
ឲ្យគេពលឿនឲ្យឆាប់ឆាប់ណាម៉ែដោះតែខ្ញុំមើលទៅអ្នកនាងមិនអាចធ្វើចិត្តទទួលបាននោះទេម៉ែដោះក៏ដឹងដែរថាក្រៃមានតែវិធីនេះទេដែលអាចឲ្យមុខទេតាគេចផុតពីកំដាប់ដៃបងវិផុនហើយនឹងជួយពាំងផ្លូវរបស់មេតាឥឡូវនេះឲ្យខ្ញុំធ្វើមិនទៀតខ្ញុំដូចជាវល់វល់អស់ហើយឲ្យខ្ញុំសុំទោសផងលោកស្រីតែខ្ញុំឲ្យយោបល់នេះព្រោះខ្ញុំគិតថាអ្នកនាងអាចកាត់ចិត្តដើម្បីលោកស្រីបានប៉ុន្តែខ្ញុំមើលទៅសភាពអ្នកនាងគួរឲ្យបារម្ភខ្លាំងណាស់ដូចជាមនុស្សអស់សង្ឃឹមក្នុងជីវិតអញ្ចឹងមុទិតាម៉ែដោះម៉ែដោះជួយតែមើលនាងផងណាខ្ញុំមិនចង់ឃើញកូនរបស់ខ្ញុំមានសភាពបែបនេះទេចាលោកស្រីនៅខ្លាំងណាស់មែនទេអ្នកនាងបងម៉ែដោះតាំងពីតូចដល់ធំមិនដែលបានសុបាយទេហើយត្រូវមករងសម្ពាធផ្លូវចិត្តនឹងបែដងទៀតបើជាអ្នកនាងមានក្តីសុខហើយអញ្ចឹងទេតែវាសនាកំណត់ដាក់តួឲ្យអ្នកនាងជឿចាប់ទៅវិញយោនៅសក់សក់មករំលឹកឲ្យយើងខូចអារម្មណ៍ហ្នឹងមនុស្សកំពុងតែជុំគំនិតគិតរឿងល្អល្អផងមិនដឹងជាយ៉ាងម៉េចទៅហើយទេកូនសំឡាញ់ខ្ញុំកុំបើហើយ
ុកមិនឲ្យកូនទៅវេទនាជាមួយអរហាមណាទេរស់នៅទនុំខ្ពស់ជាមួយនឹងពុកនៅទីនេះហើយអ្នកណាក៏ពុកមិនឲ្យដែរទុកឲ្យពុកមើលថែកូននៅខ្លួនឯងអើយមកជួបអីនៅពេលនេះមិនស្លាប់ក៏ពិការដែរញឹមម៉ៃហើយនេះឈរថ្មស្អីទៀតមលីយើងហាយទេចាចាលោកម្ចាស់ហើយកាក់ស្អីធ្វើមើលតែឃើញខ្មោចទាំងកណ្ដាលថ្ងៃអញ្ចឹងអត់កើតអីផងលោកម្ចាស់អញ្ចឹងគេយកទឹកត្រជាក់ជែកយើងមកកែមកមេឃដូចជាក្ដៅដល់ហើយចាលោកម្ចាស់ក្រែងថាមានធុរៈនៅភ្នំពេញហើយអឺគឺយើងមកជួបភ្ញៀវនិយាយការងារនៅចិត្តចិត្តនេះយើងសម្រាប់បាត់ហត់បន្តិចយើងត្រឡប់ទៅវិញហើយអឺហើយសួរទៅអីអត់អីទេខ្ញុំឆ្ងល់ជន់ពេលមកពីណាអញ្ចឹងលោកម្ចាស់ពិសាទឹកយើងគ្មានចេតនាទេទៅណាចាចាលោកម្ចាស់ត្រូវការអីទៀតមែនទេបាយមកនេះលោកម្ចាស់មិនមើលមុខខ្ញុំមកដាក់ភ្នែកអញ្ចឹងហើយកំពុងគិតអីមុខដូចឯងនេះយើងលេបចូលទេលេបចូលតែខ្សែភ្នែកវិញសម្លឹងចង់ស៊ីគេទាំងរស់ប៉ុន្តែមើលឯងយូរយូរទៅស្អាតដែរតើគេហៅថាល្អគុណគិតអីគាត់ហ្នឹងថាស្វងទៅមើលបែកឃើញគេស្អាតតែនេះស្វាងចេះសោះហ្នឹងនៅមើលឃើញថាល្អគុណទៀតថាអ្នកនាងទៅស្អាតសាច់សនេះយើងស្បែកខ្មៅដូចកបីចឹងនៅមិនលើកលែងអោព្រះអង្គព្រះព្រមអើយជួយការពារព្រមម្ចាស់រីខ្ញុំឲ្យផុតពីលោកម្ចាស់ផងនឹងម៉ៃម្នាក់ចាចាកូនលោកម្ចាស់គិតស្អីគេអញ្ចឹងអត់យល long mẹ mục ឯងនឹងខ្មោចឡងដែរតែខ្មោចឡងនេះម៉េចដោះគឺលោកម្ចាស់ហ្នឹងថាម៉េចលោកម្ចាស់ស្លាប់អត់ដឹងស្លាប់ទេម៉េចដោះតែគាត់ម៉េចគាត់លោកឯងមែនចាអើយនាងម៉ៃហើយមុខឯងនេះសំបីតែខ្មោចឃើញក៏វាកវីក្បាលផងម៉េចដោះខ្ញុំរងថ្ងៃមុខយ៉ាប់ដល់ថ្នាក់ហ្នឹងផងអើយមិនមែនយ៉ាប់ធម្មតាទេគឺយ៉ាប់ខ្លាំងតែម្ដង
ម៉ែដោះខ្ញុំនិយាយមែនណាមិញលោកម្ចាស់គាត់ណាម្ដងថាខ្ញុំនឹងលេបមិនចូលហើយម្ដងទៀតថាល្អគុណហើយគាត់នៅមកប្រឡំប៉ះដៃខ្ញុំទៀតនិស័យព្រានពិតជាម្ដោមែនសំបីតានាងម៉ៃក៏មិនលើកលែងម៉ែដោះគិតអីហ្នឹងអូអត់គិតអីទេមកទៅធ្វើម្ហូបមួយយើងត្រៀមទុកពេលល្ងាចតែថ្ងៃក្រោយបើឯងខ្លាចកុំព្យាយាមទៅជិតគាត់ណាអូខ្ញុំអត់ទេម៉ែដោះហំតែលឺសំឡេងគាត់ហ្នឹងក៏ខ្ញុំឆ្ងាយពីគាត់500ម៉ែត្រដែរក្រាន់បើណាឯងនេះហើយឈោថ្ងៃលោកប្រុសទៅម្ពិញហ៎ខ្ញុំលឺគាត់និយាយថាគាត់មានធុរៈនៅម្ដុំនឹងមួយផ្លែទេហើយគាត់ឡើងទៅម្ពិញវិញស្អីចេះឡើងចុះឡើងចុះម៉ែដោះខ្ញុំក៏សប់សប់ទៅលោកម្ចាស់ក៏រោគចិត្តឯងនិយាយច្រើនឯងនេះមកខ្ញល់ឡើយខ្ញុំជុំញ៉ៃក៏បានដែរកំពុងតែធ្វើអីនឹងកូនចាម៉ែគឺកូនកំពុងតែមើលសភៅតែមើលមិនចូលសោះតោះអញ្ចឹងចេញទៅក្រៅជាមួយម៉ែអត់ទេម៉ែទោះទៅខាងក្រៅក៏ខ្ញុំនៅតែប៉ុណ្្នឹងដែរឈប់តាមតឹងទៅណាកូនតោះទៅបន្ធូរអារម្មណ៍មកកូនមកគ្មានបានប្រយោជន៍ទេម៉ែទោះបីជាកូនទៅដើរលេងឬក៏សប្បាយយ៉ាងណាក៏ដោយក៏កូនមិនអាចយកឈ្នះភាពក្រៀមក្រំក្នុងចិត្តកូនបានដែរម៉ែបានគិតមើលហើយណាកូនចាប់ពីថ្ងៃនេះទៅម៉ែនឹងផ្លាស់ប្ដូរគ្រប់យ៉ាងសារជាថ្មីនិងបានន័យថាម៉េចម៉ែចាប់ពីពេលនេះទៅគឺម៉ែនឹងធ្វើសង្គ្រាមមួយនេះជាមួយនឹងកូនហើយម៉ែនឹងសម្រេចតាមការគិតរបស់កូនម៉ែធ្វើតាមកូនជានិច្ចណាកូនម៉ែជប់ខ្លាចអីទៀតហើយប៉ិនណាម៉ែអ្ហ៎ប៉ិនណាកូនព្រោះថាកូននេះធ្វើគ្រប់យ៉ាងដើម្បីម៉ែច្រើនពេកហើយចាប់ពីពេលនេះទៅម៉ែនឹងធ្វើដើម្បីកូនវិញម៉ែឃើញកូនមិនសប្បាយចិត្តមានទុក្ខម៉ែក៏មានទុក្ខដែរណាកូនអរគុណណាម៉ែញ៉ាំមកច្រើនច្រើនទៅណាកូនចាម៉ែប្រហែលថ្ងៃនេះម៉ែមើលតើកូនដូចជាអត់សប្បាយចិត្តសោះអញ្ចឹងកូនត្រូវទៅប្រឹងញ៉ាំណាម៉ែម៉ែហូបឲ្យកូនអីម៉ែរួចឲ្យកូនមួយមួយកូនប្រយ័ត្នអួលណាឃើញទេ
ម៉ែប្រាប់មិនទាន់រួចផុតពីមាត់ផងនេះមកពីម៉ែឲ្យកូនព្យាយាមញ៉ាំតែកូនខំប្រឹងញ៉ាំមិនច្រើនមួយមួយក៏បានដែរណាកូនកូនខ្លាចម៉ែបដូរចិត្តម៉ែនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងហើយនេះកូនចង់ទៅជួបមេតាមែនអត់កូនអត់ជឿម៉ែមែនទេមកពីកូនមានអារម្មណ៍ថាដូចជាផ្លែក្នុងចិត្តក្រៃម៉ែបានសន្យាជាមួយកូនហើយតាថាកូនចង់បានអីម៉ែនឹងធ្វើតាមកូនណាម៉ែមានតែម៉ែម្នាក់គត់ដែលយល់ពីចិត្តកូនជាងគេអញ្ចឹងចាំទៅជួបជាមួយគ្នាណាកូនណាចាំម៉ែតែកូនសុំថ្ងៃស្អែកថ្ងៃនេះកូនចង់នៅជាមួយម៉ែមិនអាចប្រែឡើយចាំម៉ែឲ្យម៉ែដោះជូនកូនដើរផ្សារហើយម៉េចម៉ែអត់តែជាមួយកូនអញ្ចឹងម៉ែមានកិច្ចការដែលត្រូវធ្វើមុតិតាម៉ែសន្យាជាមួយកូនណាម៉ែនឹងទៅនិយាយជាមួយពុកកូនឲ្យពុកកូនផ្ដាច់ពាក្យពិសាណាកូនណាម៉ែម៉ែកូនអរគុណម៉ែដែលយកពីចិត្តកូនកូនស្រឡាញ់ម៉ែម៉ែក៏ស្រឡាញ់កូនដែរណាញ៉ាំបាយទៅកូនចាម៉ែដោះអូលោកសានេះមករកអ្នកនាងមែនទេបាទអ្នកនាងលេបថ្នាំហើយទើបសម្រាកមិននេះមកតាគេមិនស្រួលខ្លួនអត់ទេគ្រាន់តែល្វើញតិចតួចចឹងអនុញ្ញាតឲ្យខ្ញុំលោកសាអញ្ជើញទៅវិញសិនទៅអ្នកនាងទើបតែសម្រាកមិននេះឯងម៉ែដោះអត់ចង់ដាស់ព្រោះអីលោកស្រីផ្ដាំថាអត់ចង់ឲ្យមានអ្នកណាទៅរំខានមិនអីទេម៉ែដោះចឹងខ្ញុំទៅវិញចាំលើក្រោយខ្ញុំមកម្ដងទៀតចាអរគុណដែលលោកសាយល់មែដោះដែលតាំងតែជួយខ្ញុំមែដោះលោកស្រីផ្ដាំឲ្យផ្ដាំទៀតថាធ្វើឲ្យគ្រប់យ៉ាងឲ្យតែនាងសុបាយចិត្តក៏ទៅគ្មានពីណាគេល្អជាអ្នកម៉ែខ្ញុំទេលោកស្រីគាត់ព្រមធ្វើគ្រប់យ៉ាងដើម្បីអ្នកនាងទាំងអស់ហើយគាត់នៅផ្ដាំមែដោះទៀតថាបើអ្នកនាងចង់ទៅជួបមេតាឲ្យមែដោះជូនទៅមិនអីទេមែដោះខ្ញុំគិតថាចាំថ្ងៃស្អាតដល់ល្អជាងដល់ពេលឲ្យទៅចាំនេះចាំនោះរហូតអ្នកនាងមិនចឹងទេម៉ែដោះខ្ញុំគិតថាទៅថ្ងៃស្អាតនេះយ៉ាងណាក៏ចង់ឲ្យគាត់ភ្ញាក់ផ្អើលខ្លះដែរតាមចិត្តប៉ុន្តែថ្ងៃស្អាតឲ្យលោកស្រីជូនទៅទៅណាម៉ែដោះនៅជាប់រវល់កិច្ចការច្រើនទៀតចាស្អាតជួបគ្នានៅបងម៉ែតាស្ងាត់ណាកូននេះអ្នកផ្ទះគេទៅណាអស់ហើយដឹងហើយម៉ែ
ប្រហែលហើយសង្ស័យតែគេមានការអីហេដឹងនោះផ្ទះចាក់សោទៀតជិបសិនណាមីងចាជំរាបសួរតើណាមីងមករកណាណែនោះមីងមករកមេតាញ៉េអញ្ចឹងក្មួយមានឃើញមេតាឯក្មួយអូខ្ញុំក៏មករកគាត់ដែរតែបានជួបគាត់ផងតែមុនហ្នឹងខ្ញុំបានសួរអ្នកភូមិឲ្យគេនិយាយថាមេតានឹងគុណធៀបជាប់ពាក្យនឹងគ្នាចាជាប់ពាក្យមេតានឹងគុណធៀបានចឹងជួយមានមីងសិនណាមុតិតាមុតិតាកូនម៉ែនេះខ្ញុំស្ដាប់ច្រឡំហីទប់អារម្មណ៍ណាកូនមុតិតាមុតិតាអីក៏មានអារម្មណ៍មិនស្លាប់សោះចឹងនេះឯងបានសម្រេចចិត្តហើយតើដូច្នេះឯងត្រូវទទួលខុសត្រូវពេញទីមិនត្រូវគិតអីផ្សេងឡើយណែយើងយ៉ាងណាចៅខ្ញុំស្អាតទៅសង្ហាទៀតណាមេតាក៏ស្អាតក៏ផ្ទះក៏ស្អាតកូនមកខ្លាចជាតារាហើយនឹងយូរតើតើភ្ជាប់ពាក្យសោះនិយាយដល់រឿងកូនចៃហាត់បងស្រីតើតើគិតមានវិធីភ្ជាប់ពាក្យត្រូវមានវិធីមង្គលការពិតមែនទេក្មួយអឺបាទកូនម្លាស់ដូចជាអៀនមិនដឹងទេមិនឲ្យអៀនមិននឹងកើតបើកូនប្រុសខ្ញុំតើតើភ្ជាប់ពាក្យលើកទី1ហ្នឹងត្រូវហើយហើយស្អាតត្រែកឈ្មោះមេតាស្រឡាញ់មេតាបាននិយាយអីគេហ្នឹងអូគុណធាមិនក៏យូរម៉េះរៀបចំខ្លួននេះមិនក៏មិនតន់ឃើញមកអញ្ចឹងតែទៅយូរអញ្ចឹងហើយតែចាញ់មកស្អាតតម្រងណានតើមើលមើលគុណធាហើយនៅកុំបខំអីម៉ែតែរួចរាល់គេមកដល់ឥឡូវហ្នឹងហើយត
តែមុនហ្នឹងខ្ញុំបានសួរអ្នកភូមិហើយគេនិយាយថាមេត្តានឹងគុណធៀបជាប់ពាក្យគ្នាមិនពិតទេមិនពិតទេមែនទេកុំយំអីណាកូនប្រហែលជាមានរឿងអីយកច្រឡំហើយណាកុំព្រឺតែមើលខ្លួនឯងកប់ផ្នែកមកចិត្តឲ្យតិចតិចណាកូនមេត្តាគេឡើងស្រឡាញ់កូនឯងមែនទេម៉ែជាទេអូនមិនជឿថាមកធ្វើបែបនេះដល់អូនទេពេលមិនមែនជាការពិតទេមែនទេកុំយំអីណាកូនម្ដាយម៉ែបើគាត់ជាប់ពាក្យមែនតើកូនធ្វើមិនទាំងម៉ែកុំតន់អាកាត់អីណាកូនទៅដល់ផ្ទះគុនធាយើងនឹងដឹងហើយមេត្តាគេមិនបោះបង់កូនទេមែនទេម៉ែអត់ទេកូនមេត្តាស្រឡាញ់តែកូនម្នាក់គត់ជឿម៉ែទៅណាបាក់គាត់ស្រឡាញ់កូនមែនមិនតែភ្ជាប់ពាក្យជាមួយនឹងគុណធាទៅវិញម៉ែនេះម៉ែប្រាប់កូនមកមានរៀលចំនួន300រង្វាន់ Ice What the fun ថ្នាំដុសធ្មេញ Colgate Double Cool Strap ធានាការពារជំងឺពុកធ្មេញ 100% មានតែអូយជីធនីកេ Prince ដៃគូជោគជ័យហ៊ូត្រងអ្នកទិញផ្ញើ10000ដុល្លារអ្នកលក់ដុំលក់រាយបានម្នាក់5000ដុល្លារ Panadol Extra មានអានុភាពបន្ធូរការឈឺចាំដល់ទៅ 37% ខ្លាំងជាងប៉ារ៉ាសេតាមុលធម្មតាសាវើបង្កើនធម៌ពលជំនួយការចងចាំបន្តភាពស្រវឹងសិនសដាយជាថ្នាំដុសថ្មីដែលជួយកាត់បន្ថយការស្រីវថ្មីយ៉ាងមានប្រសិទ្ធភាព Frank Bebe ក៏ទូស្គាល់ដោយ ISO 9001:2008 Frank Bebe ផលិតផលរបស់ប្រទេសបារាំង Aldé Aloe Vera ញ៉ាំរាល់ថ្ងៃជួយឲ្យស្រស់ស្អាតនិងសុខភាពល្អស្មានជីវិតរស់រវើកភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតបាកាស៊ូការ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងបណ្ដុះកោសិកាថ្មីបន្តឹងស្បែកមុខបន្ថយស្នាមជ្រួញទុកឲ្យគេទីទៀតជើយូសកំដរអ្នករត់ពេលញ៉ាំអាហារទៅផ្ទះយើងវិញទៅណាកូនណាអត់ទេម៉ែកូនតើទៅចូលដើម្បីបាបជាការពិតណាម៉ែកូនចូលទៅមើលទៅអីបើកូនទៅឃើញការពិតមាននាំឲ្យកូនឈឺចាប់ហ្នឹងអីតែកូន
កូនចង់ឃើញមុខមនុស្សក្បត់ណាម៉ែទៅទាំងកូនកំពុងតែឈឺនឹងមែនកូនបើស្លាប់តែខ្ញុំឈរកូនសុខចិត្តសុំស្លាប់កុំនិយាយចឹងឯណាកូនណាម៉ែម៉ែទៅនេះទៅណាកូនចុះទៅម្នាក់ឯងមុតិតាអាម៉ាងក៏ចូលមកធ្វើកម្មវិធីឥឡូវយើងធ្វើកម្មវិធីភ្ជាប់វាសូមកូនកលមុំកូនកលោះសំពះឪពុកម្ដាយខាងប្រុសបន្តមកកូនកំមុំកូនកំឡោះសំពះឪពុកម្ដាយខាងស្រីសូមកូនកំឡោះកូនកំមុំសំពះភ្ញៀវសូមកូនកំឡោះកូនកំមុំសំពះគ្នាបន្តមកសូមកូនកលោះកូនកំមុំសំពះលើខ្នើយកូនកលោះកូនកំមុំសំពះខ្នើយម្ដងទៀតតាំងអារម្មណ៍ណាកូនរៀបចំកម្មវិធីចាក់សិនលឿនបាត់ណាThank you.
មកទីតាមកទីតាម៉ែម៉ែអីក៏ពពផ្ដោលឿនម៉ែមិនមែនចឹងទេអីកូនគ្រប់យ៉ាងប្រកាសជិះមានអីនៅក្រៅខ្នងហើយណាកូនកុំតាន់អាកាត់សក្តិអីណាកូនចាំសួរមេត្តាសិនទៅគ្រប់យ៉ាងវាប្រកាសជិះមានមូលហេតុណាអត់ខ្ញុំសួរទៀតម៉ែមកគេបចុះពាក្យជាមួយអ្នកផ្សេងទៅហើយនឹងមិនពិតទេស្រឡាញ់ខ្ញុំដូចមុនហើយមិនពិតទេកូនខ្ញុំក៏មិនចង់ជឿដែរម៉ែកូនត្រូវតែរឹងមាំកុំទន់ជ្រាយណាកូនម៉ែមិនឲ្យខ្ញុំទន់ជ្រាយម៉េចបើមិនឲ្យដូចខ្ញុំស្រឡាញ់តម្នាក់កូនគេចូលពីជាមួយអ្នកផ្សេងទៅហើយនឹងតាំងស្មារតីឡើងកូនមកកបងកបញោមញោមមកហើយកំពុងប្រដៅពួកគេទាំងពីរនេះខ្ញុំពាក្យជាមួយគ្នាក្រៃផនឆ្លៃគុនធីអីហ៎មូតតាខ្ញុំគ្មានសិទ្ធិទេពីផនកំសាណាផនទៅមកគេខ្ញុំពាក្យជាមួយអ្នកផ្សេងអញ្ចឹងអីហ៎មកកំពុងកំសាណាម៉ែថាខ្ញុំកំសាកក៏បានតែខ្ញុំមិនអាចហាមឃាត់ពួកគេបានទេហេតុអីហ៎ហើយក៏មិនបានមូនីតាស្រឡាញ់គឺលះបង់ការូបជីវ៉ាតែគ្រប់យ៉ាងវាថិនក្នុងក្តីស្រមៃនឹង